ការរៀបការឬការឃ្លាំមើលជាទូទៅតាមមូលដ្ឋានឡើយ សាកសីដែលបានលើកឡើងថាលើកឡើងលើថាសក្តិកម្មផ្សេងទៀតដែលគ្មានការលុបស្ដាប់នោះក៏ជាការឬក៏ជាការបញ្ជាឲ្យលុបស្ដាប់នោះក៏មានដែរករណីកម្មាភិបាលជាច្រើនទៀតដែលយើងឃើញនៅមូលដ្ឋានខុសគ្នាឧទាហរណ៍ដូចជាសៅហ៊ានបានអះអាងថាគាត់មិនបានឃើញនៅព្រឹត្តិការណ៍បែបនោះឡើយគឺដូចគ្នាទៅនឹងការអះអាងរបស់ ពុជិធនមងវេតនិងនុកងីមដូច្នោះដែរសាសីជួនធីក៏បានអះអាងផងដែរថាមិនមានការលោបស្ដាប់នោះឡើយហើយបន្ថែមទៀតគឺបានលឺថាថ្នាក់លើផ្ដល់ការណែនាំឲ្យធ្វើបែបសំទោសថាថ្នាក់លើមិនបានលឺថ្នាក់លើផ្ដល់ការណែនាំឲ្យធ្វើបែបនោះឡើយផាន់ហ៊ីម ពេជ្រជីមអះអាងថារឿងទាំងនោះមិនបានកើតឡើងឡើយចំណែកឯយានលុននិងកងអ៊ុតក៏បានផ្ដល់សក្តិកម្មក្នុងន័យដូចគ្នានេះដែរលោកស្រីហេងឡៃហៀងក៏បានបញ្ជាក់នៅសម្ដីរបស់គាត់ដែលអះអាងថាគឺមនុស្សនៅក្នុងអង្គភាពផ្ទាល់របស់គាត់ជាអ្នកស៊ើបមើលមនុស្សដែលទទួលបន្ទុកឃ្លាំមើលមកអំពីកងចល័តតែមួយប្រសិន ជាមានការសើបបែបនេះមែនប្រកាសជាធ្វើឡើងដោយប្រធានកងដែលជាថ្នាក់លើផ្ទាល់នៃមនុស្សដែលពាក់ព័ន្ធនោះហើយដូចក៏បានវាតម្លៃកម្មាភិបាលដែលបានលបស្ដាប់ការរួមដំណេកផងដែរថាកម្មាភិបាលអសិលធម៌ដោយបានឲ្យឧទាហរណ៍ផងដែរពីកម្មាភិបាល ដែលត្រូវបានទទួលទណ្ឌកម្មដោយសាររឿងនោះបន្ទាប់ពីបានសម្ដែងនឹងការសុំអភ័យទោសទៅដល់ប្តីប្រពន្ធនោះដូច្នេះដូចមិនត្រឹមតែយល់ស្របតាមសក្តិកម្មរបស់ជួនធីថាមិនមានការណែនាំឲ្យលោកស្ដាប់ប្តីប្រពន្ធតែប៉ុណ្ណោះទេតែលើពីនោះទៀតក៏បានរំលឹកអំពីការដាក់ទណ្ឌកម្មទៅលើការប្រព្រឹត្តដែលពួកគេចាត់ទុកថា ផ្ទុយពីគោលការណ៍របស់បកគុំនិកម្ពុជាផងដែរដូច្នេះសរុបសេចក្តីមកអង្គហេតុចោតប្រកាន់ទៅលើការរៀបអាពាហ៍ពិពាហ៍ដោយបង្ខំនិងការរំលោភផ្លូវភេទនៅក្នុងក្របខ័ណ្ឌនៃអាពាហ៍ពិពាហ៍នេះពុំមានមូលដ្ឋានអង្គហេតុណាសម្រាប់ការដាក់បន្ទុកទៅលើការចោតប្រកាន់ចំពោះ អង្គហេតុទាំងពីរដែលបានលើកឡើងនេះទេសូមអរគុណសូមលោកប្រធានអនុញ្ញាតឲ្យសហភាតាបន្តបាទអរគុណលើកដល់ពេលសំទ្របសម្រាប់ដែរហើយបាទឥឡូវនេះអង្គជម្រះកាសសម្រាប់ចាប់ពីពេលនេះទៅទៅរហូតដល់ម៉ោង3:05នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការសម្រាប់ចុះ សូមអញ្ជើញក្រោកឈរ